អាមេរិកនិង NATO ប្រមាណរុស្ស៊ីថាជំរឿនមានលើកទឹកអស់ហើយក្រោយអ៊ុយក្រែនប្រកាសថាសព្ទាក្រោយអាចនឹងមានអំពើរវល់ប្រហារក្នុងប្រទេសរបស់លោក ជំរើសទាំងអស់មាននៅលើទឹករួចទៅហើយដើម្បីជាការឆ្លើយតបចំពោះការលុកលុយទ្រង់ទ្រាយធំនិងមិនធម្មតារបស់กองត្បពរុស្ស៊ីតាមរយៈការសង្កេតអំពីការស្ខាបណាកម្លាំងត្បពនៅជាប់នឹងព្រំដែនអ៊ុយក្រែនហើយសម្ព័ន្ធភាពរបស់ NATO នឹងសម្ rais ចិត្តនៅអ្វីដែលត្រូវធ្វើជាជំហានបន្ទាប់ក្រោយពីពិភាក្សាគ្នានៅសប្តាហ៍ក្រោយនេះនេះបយងតាមប្រមុខការទូតកម្ពុជារបស់សហរដ្ឋអាមេរិកសម្រាប់កិច្ចការសហភាពអឺរ៉ុបដែលបានថ្លែងនៅថ្ងៃសុក្រទី26វិច្ឆិកានិងស្រោមផ្សាយដោយសារព័ត៌មាន VOA អន្តរជាតិ Karen Donfry បានប្រាប់ទៅកាន់ក្រុមអ្នកសារព័ត៌មាននៅក្នុងសន្និសីទសង្ខេបនียព្រឹក1ឲ្យដឹងថា ជំរ right ើសទ네ាំងអស់មាននៅលើតុក្កតាហើយជាការកិត្តរបស់សហរដ្ឋអាមេរិកនិងក្រុមប្រទេសមួយចំនួនហើយវាមានឧបករណ៍មួយដោយចំបាច់ដែលរួមបញ្ចូលនៅក្នុងជំរើសជាច្រើនរបស់យើង។វាដល់ពេលហើយឥឡូវនេះសម្រាប់សម្ព័ន្ធមិត្តរបស់យើងនៅក្នុងការសម្ដែងចិត្តនៅអ្វីដែលជាជំហានបន្ទាប់ដែលថា NATO និងធ្វើអ្វី។លោកស្រីបាននិយាយយ៉ាងដូចនេះមុនទស្សនាកិច្ចមួយដែលត្រូវរួមជាមួយនឹងប្រធាធិបតីគ្រប់គ្រងដោយលោក Anthony Blinken រដ្ឋមន្ត្រីការបរទេសនៃសហរដ្ឋអាមេរិកធ្វើដំណើរទៅកាន់ឡាតវីនិងស៊ុយអែតនៅសប្តាហ៍ ក្រោយនេះដើម្បីចូលរួមនៅក្នុងកិច្ចប្រជុំរបស់ NATO នៅអង្គការដើម្បីសន្តិសុខនិងកិច្ចសហប្រតិបត្តិការនៅអឺរ៉ុបដែលនៅទីនោះលោកស្រីបានរៀបរាប់ថារបៀបវិរៈដ៏ធំបំផុតនោះគឺការបង្កើនកម្លាំងតបរបស់រុស្ស៊ីយ៉ាងទรงតីធំនិងមិនធម្មតា មន្ត្រីរបស់สหរដ្ឋអាមេរិក NATO និងអ៊ុយក្រែនបានលើកឡើងនៅអាសន ්‍ය យៈពេលប៉ុន្មានសប្តាហ៍ក្រោយនេះដោយពួកគេមើលឃើញអំពីចលនាតបរបស់រុស្ស៊ីដ៏មិនធម្មតា기កនឹងអ៊ុយក្រែនតែម្ដងហើយជំរុញឲ្យក្រុងមូស្គូសម្ដាយអាកប្បកិរិយាឲ្យត្រឹមត្រូវដោយមានការព្រួយបារម្ភចំពោះការដែលអាចបើការវិប្រហាមកកាន់ប្រទេសមួយនេះហើយចង់ប្រកការរុស្ស៊ីចំពោះ ចេតនាបំផិតបំភ័យអ៊ុយក្រែនស៊ូដថាតាលោកលីងខែននឹងជួបជាមួយនឹងរដ្ឋមន្ត្រីការវរទេរុស្ស៊ីសេកេឡារ៉อฟនៅក្នុងទីក្រុងស្តុកហមដែរទេដុនហ្វ្រាយបានមានប្រសាសន៍ថានាងមិនអាចប្រកាសជាមុនចំពោះជំនួបទ្វេភាគីណានោះទេក៏ប៉ុន្តែលោកស្រីប៉ាមយ៉ាថាសូមរក្សាចិត្តស្ងៀមស្ងាត់សិនស្របពេលជាមួយគ្នានេះដែរអគ្គលេខាធិការ អង្គការ NATO Jens Stoltenberg បានរំលឹកឡើងវិញទៅជាការประเมินទៅកាន់រុស្ស៊ីថាលោកបានប្រមោលបដិមនៅកងទ័ពដែលមានសកម្មភាពរួចរាល់សម្រាប់ការប្រយុទ្ធហើយនៅក្នុងនោះមានរត់ក្រោះមានអាវុធធុនធ្ងន់ជាច្រើនដែលដាក់ជាប់នឹងព្រំដែននៃប្រទេសអ៊ុយក្រែនជាសញ្ញាធ្វើឲ្យមានការប្រុងប្រយ័ត្នដោយមូស្គូវិញថាកងកម្លាំងណាមួយអាចប្រឆាំងនឹងប្រទេសជិតខាងនៃក្រុមប្រទេស NATO នេះនឹងត្រូវဆောင်ដំណ័យមានការរាយការថា កម្លាំងតបរបស់រុស្ស៊ីដែលកសាងឡើងដល់ទៅ90000អ្នកបានធ្វើឲ្យមានការជំរុញដល់សហរដ្ឋអាមេរិកនិងប្រទេសអាលម៉ង់បង្កើននូវកិច្ចគ្រប់គ្រងឯករាជ្យភាពនិងសន្តិរតនភាពទឹកដីរបស់អ៊ុយក្រែនលោក Stoltenberg បានមានប្រសាសន៍នៅទីក្រុង Brussels ថាបើសិនរុស្ស៊ីប្រើប្រាស់នូវកម្លាំងតបប្រឆាំងនឹងអ៊ុយក្រែនគឺនឹងត្រូវបង់តម្លៃគឺនឹងមាននៅ ផលវិបាកជាជាពុំខានមូស្គូបានបដិសេធចំពោះចេតនាដោយផ្ទាល់នៅក្នុងរយៈពេល7ឆ្នាំនៃសង្គ្រាមរបស់ក្រមផ្ដាច់ខ្លួននៅតំបន់អ៊ុយក្រែនភាគខាងកើតខណៈមានផតាមួយចំនួនដែលបញ្ហាញថាទបរុស្ស៊ីក៏ជាទបជំនួយដល់ក្រមនេះផងដែរក៏ប៉ុន្តែរុស្ស៊ីបានបញ្ធូស្ថានភាពតាមរយៈរបាយការណ៍ចុងក្រោយដែលថាចលនាទបរបស់ខ្លួននេះគឺចូលទៅក្នុងបញ្ហាផ្ទៃក្នុងតែប៉ុណ្ណោះ Stouthenberg បានមានប្រសាសន៍តិថា លោកសង្កមផងដែរថាការស្ថាបនាកម្លាំងតបរបស់រុស្ស៊ីអាចនឹងមានការថមថយមកវិញបន្ទាប់ពីមានចំនួនកម្ពុជារួយស្រាច់ទៅហើយរវាងលោកវ្លាឌីមៀពូទីននិងលោកជូបៃដិនកាលពីខែមិថុនា ហើយនេះជាលេខទី2ហើយនៅក្នុងឆ្នាំនេះដែលគេនៅតែឃើញថារុស្ស៊ីនៅតែបន្តដាក់ភាពតានតឹងមកកាន់ពួកយើងទៀតតាមរយៈការបង្កើកនូវកម្លាំងតបដ៏ធំនិងការបដោតជាលក្ខណៈបិនប្រករដីនៃកម្លាំងតបនៅក្នុងតំបន់រុស្ស៊ីនៅក្នុងសប្តាហ៍នេះក៏បានប្រកាសចំពោះការធ្វើសមយុទ្ធយោធារបស់ខ្លួននៅតំបន់សមមัติខ្មៅជិតនឹងអ៊ុយក្រែនតែម្ដងហើយនៅថ្ងៃទី26ខែវិច្ឆិកាប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីសាលែនស្គីបានមានប្រសាសន៍ថាប្រទេសរបស់លោកមាន ការត្រៀមខ្លួនរួចជាស្រេចចំពោះការបង្កើននៅចំនួនរបស់រុស្ស៊ីហើយក៏បានចោទប្រកាន់ទៅកាន់ប្រជាជនអ៊ុយក្រែនមួយចំនួននិងប្រជាជនរុស្ស៊ីដែលមិនទាន់អាចកំណត់ alignat សញ្ញានបានថាមានផែនការនៅក្នុងការផ្តួលរំលំរដ្ឋាភិបាលរបស់លោកនៅក្នុងសព្ទដាក្រោយនេះតាមប្រសាសន៍របស់លោកគឺថារុស្ស៊ីមានផែនការនៅក្នុងការធ្វើការពាក់ពន្ធ ជាយូរមកហើយរវាងអាយ៉ាសានលូកាសិនកានិងប្រទេសលោកខាងលិចរុស៊ីក៏ត្រូវបានរងការចោទប្រកាន់ថាពែពួនជុំវិញចំនួនរវាងអំណាចរបស់លោកអេលិកសាន់ដឺលូកាសិនកូជាមួយនឹងក្រុមប្រទេសលោកខាងលិចដែលដាក់តន្តកម្មប្រទេសមួយនេះឲ្យថាមានផែនការក្នុងការជំរុញឲ្យមានរដ្ឋប្រហារឬរបបដឹកនាំរបស់លូកាសិនកូចាប់តាំងពីមានបាតកម្មប្រឆាំងនឹងការបោះឆ្នោតប្រធានាធិបតីនៅក្នុងប្រទេសនោះកាលពីឆ្នាំ2020 លោក Anthony Blinken tray, ban, tha, knie, ha. kết, hay នឹងក្រុមប្រឹក្សាមន្ត្រីនៃក្រុមប្រទេស NATO 29ទៀតគឺត្រូវបានគេដឹងថានឹងជួបជុំគ្នាដើម្បីនិយាយអំពីបញ្ហាដល់កដៅកគុកនៅអរ៉ុបខាងកើតនៅថ្ងៃទី30ខែវិច្ឆិកាខាងមុខនេះគេពុំតាន់អាចដឹងថាអុយក្រែននឹងទទួលបានការអញ្ជើញឲ្យចូលរួមនឹងក្នុងកិច្ចប្រជុំរបស់ក្រុមប្រទេស NATO ដែលឬយ៉ាងណាទេក៏ប៉ុន្តែនៅមុនកិច្ចប្រជុំអាចនឹងកើតឡើង Zelensky បានមានប្រសាសន៍នៅក្នុងសន្និសីទមួយដោយបញ្ជាក់ថាប្រទេសរបស់លោកអាចនឹងមានបញ្ហាទៀតហើយ លក្ខណៈភាពថាបញ្ហាដ៏ខ្លាំងបំផុតគឺបញ្ហាផ្ទៃក្នុងគំពងប្រជាប្រជដោយទទួលបានព័ត៌មានថាអង្គភាពរដ្ឋប្រហារអាចនឹងកើតមានឡើងមកលើរដ្ឋអាភិបាលរបស់លោកនៅថ្ងៃទី1ឬនៅថ្ងៃទី2ធ្នូខាងមុខនេះ ហើយស្របពេលជាមួយគ្នានោះនៅក្នុងសន្និសីទផ្ទัวលោកប្រធានាធិបតីដែលបានវាប្រហាមិនជួបជោទៅកាន់រុស្ស៊ីបានចូលប្រក័នរុស្ស៊ីនៅក្នុងការបញ្ជូលនៅសញ្ញាគ្រោះថ្នាក់ថារដ្ឋាភិបាលក្រមលោកខាងលិចនឹងមិនអាចអត់ឲនទេគឺពេលនេះកំពុងតែបំលឺសំឡេងប្រមានជាខ្លាំងទៅកាន់កម្លាំងទ័ពដែលបង្កាយឡើងដោយរុស្ស៊ីនៅជិតព្រំដែនរបស់ប្រទេសយើងហើយ ក្នុងជំហរបែបនេះលោកក៏បានបញ្ជាក់ថាការគម្រាមកំហែងយើងពិតជាជាក់ឃើញថាមាននៅថ្ងៃនេះហើយវាអាចនឹងជាสงครามនៅថ្ងៃស្អែកយើងបានត្រៀមខ្លួនពេញលេងហើយសម្រាប់ការពង្រិចនៅស្ថានភាពបដានតឹងនេះទៀតសាលែនស្គីបានមានប្រសារថាជាក់ស្ដែងយើងបានឃើញពីការគម្រាមកំហែងនៅថ្ងៃនេះហើយនៅថ្ងៃស្អែកវាអាចនឹងមានสงครามយើងត្រៀមខ្លួនយ៉ាងពេញលេងចំពោះការពង្រិចនៅស្ថានភាពបដានតឹងពីសំណាក់រុស្ស៊ីមកយើងត្រូវតែពឹងផ្អែកលើខ្លួនឯង ដើម្បីប្រឆាំងនឹងសិទ្ធិដែរមានអំណាចមកកាន់យើងលោកបញ្ជាក់ថាអ៊ុយក្រែននឹងមិនធ្វើការលុយក្នុងចំនួនដុល្លារភាគខាងកើតនោះទេហើយលោកនិយាយថាកម្លាំងនោះវាមិនមែនត្រឹមតែជាកម្លាំងយោធាទេវាជាកម្លាំងនយោបាយផងដែរ រុចហើយលោកបានលើកឡើងថាស្ថានភាពនៅអ៊ុយក្រែនគឺមានបញ្ហាទាំងនៅព្រំដែនផងមានទាំងបញ្ហាផ្ទៃក្នុងផងដែលមានការកកកុញកាយជាច្រើនលោកបដិសេធមិនបញ្ជាក់អំពីផែនការឲ្យលំអិតថារុស្ស៊ីក្រុមណាចូលពាក់ព័ន្ធនោះទេប៉ុន្តែលោកបាននិយាយថាលោកដកស្រង់នៅគម្រោងការមួយនេះតាមរយៈវីដេអូសំឡេងដែលថតទុកបានហើយសំឡេងនោះគឺជាមនុស្សដែលមកពីប្រទេសរុស្ស៊ី លោកថាតាមសម្លេងដែលថតទុកនោះមានការប្រជុំសម្ងាត់រវាងក្រមមន្ត្រីរបស់រុស្ស៊ីផ្ទាល់ហើយមានមន្ត្រីរបស់អ៊ុយក្រែនចូលរួមក្នុងកិច្ចប្រជុំនោះដែលមានផ្នែកនការនៅក្នុងការធ្វើរបប្រហារដែលមានការផ្ដល់មូលនិធិឲ្យដោយក្រមអ្នកមានលុយស្រុកស្រ្តមរបស់អ៊ុយក្រែនហើយគេស្គាល់បានថាម្នាក់នោះឈ្មោះថារីណេតអាក់មេថូដែលមានទឹកប្រាក់យ៉ាងសម្បើមដល់ទៅ7500លានដុល្លារ រដ្ឋាភិបាលនៃសហព័ន្ធរុស្ស៊ីបានបដិសេធព្រ្លៀមៗចំពោះថាការដែលខ្លួនអាយនាមានទូរណេទីនៅក្នុងអំពេលរ៉បប្រហាបើសិនជាមានការកាត់ឡាងនៅលើទឹកដីអ៊ុយក្រែនដោយថាខ្លួនគ្មានតេសម្បត្តិផ្នែកនការមួយនៅក្នុងការចូលពាក់ព័ន្ធនឹងទង្វើរបៀបនោះអ្នកនាំពាក្យនៃវិមានក្រឹមឡាំងឌីមត្រីប៉ាសកូវបានបដិសេធហើយបានប្រាប់យ៉ាងដូចនេះទៅកាន់ក្រុមអ្នកសារព័ត៌មាននៅក្រុងមូស្គូកាលពីថ្ងៃសុក្រទី26វិច្ឆិកា